and 3សកតសកុំអាចធ្វើមនុស្សមិឆាតថាឲ្យជ្រះថ្លាបានបាទខ្ញុំបាទសូមគ្រប់ជម្រាបសួរពុកម៉ែបងប្អូនជាទីគ្រប់នឹងជាទីរាប់អានបាទថ្ងៃនេះខ្ញុំមានរឿងនីតិនតតងតនឹងរឿងតាមបែបប្រពុតសាសនានយាយអំពីជំនឿដែលយើងជឿខុសតែដោយសិក្កេរជ្រះថ្លាគ្រាន់តែឃើញបុគ្គលដែលមាន អន្ត្រីសភាបរិប្សាសកុតសកុមល្អនោះក៏ប្រែមកជាសមត្ថធិវិញគឺមាននៅក្នុងសាច់រឿងអាសោកៈមហារេញបាទនៅក្នុងរាជកាព្រះបាទបន្ទុសាជាព្រះរាជាវរបីតាព្រះអាសោកៈមហារេញនេនកោបតល័យបនព្រះអង្គធ្លាប់រອບអានពួកព្រៀមជាមិឆាទិដ្ឋិ ឲ្យតែងតែនិមូនឲ្យមកឆាន់ក្នុងសំណាក់60000រូបជារៀងរាល់ថ្ងៃសំបីព្រះអសោកៈជាព្រះរាជអរហត្ថរជ្ជទាយាតតូលក្រងរៀបសម្បត្តិជំនួសព្រះបិតាកាលណាក៏ទ្រង់នៅតែរាប់អានប្រៀបតាមទំនៀមព្រះវរជាបិតាឲ្យអញ្ជើញមកឆាន់ក្នុងសំណាក់អស់រយៈពេល3ឆ្នាំដែរ ថ្ងៃមួយទ្រងបានតោតឃើញព្រាមទាំងនោះប្រព្រឹត្តអ अना ជាបរិភោគអាហារដោយមិនសំរុំឥន្ទ្រីឲ្យសំរុំសោះព្រោះព្រះអង្គក៏កើត web បដិសរិយស្ដាយក្រ ாய் ឈប់ជ្រះថ្លាទើបទ្រង់ពិចារណាថាអោនអទៀនអញធ្វើនេះអស់ប្រាក់រាប់សែនកោតគួតែអញជ្រឹះរើសបុគ្គលណាដែលមាន ការសងរួមត្រឹមត្រូវទៅទួលឲ្យមានរកពីចរិយាសំសួនទើបសមឲ្យនឹងបានផលច្រើនព្រះអង្គក៏កំពុងតែធ្វើការទេសរិះយ៉ាងដូចនេះក៏ស្រាប់តែតូតឃើញនៃក្រូនតសាមណេជាព្រះអរហន្តទើបនឹងមានប្រជួនត្រឹមតែ7ឆ្នាំដែរជាក្មួយរបស់ព្រះអង្គ កំពង់និមូនមកកាន់ព្រះរាជវាំងបំរុងនឹងទៅសួរព្រះនាងសុមិញៈទេវីជាព្រះមេដាឯស្រុកច័ន្ទដិលក្រៀមក៏មានព្រះរាជចហរតិជ្រះថ្លានឹងឥន្ទ្រីដ៏ស្រគួតស្រគុំរបស់ព្រះសាមណេរ៍ទៅព្រះអង្គទ្រង់ត្រាស់ឲ្យរាជបរោះទៅនិមន្តលោកមកឲ្យទៅត្រងយាងចូលទៅ ប្រធាប់កបែហើយមានព្រះបន្ទូលសួរថាលោកក្មួយដ៏ចម្រើនខ្ញុំមានសេចក្តីច្រាសថ្លានឹងឥន្ទ្រីរបស់លោកណាស់សូមនិមួនលោកមកគង់ក្នុងព្រះរាជវាំងនេះលោកម្ចាស់ប្រធាប់តាមប្រតិចុះសាមណេរលឺដូច្នោះក៏យកព្រះហោះតោងព្រះហោះព្រះមហាក្សត្រ ហើយឡើងគួងលើព្រះរាជចក្របានឡាំងក្រោមមហាស្វេតឆ័ត្រព្រះមហាក្សត្រតតឃើញដូច្នោះក៏រងរិតតែមានសេចក្តីច្រះថ្លាឡើងទៅទៀតទ្រងក៏យកក្រាយ៉ាស្ញោយដែលន ೀಯ វិសេសចាត់ចែងថ្វាយព្រះអង្គប្រគេនទៅសាមណេរនោះឆាន់ទាំងអស់លោកសាមណេរឆាន់ចែកស្កប់ស្កល់ហើយ ហើយសាមណេរមានបំណងនឹងឲ្យមហាក្សត្រកើតសេចក្តីច្រាសថ្លាដោយលឺសលប់នោះផងក៏សំដែងគៀថាជាព្រះពុទ្ធភាសัทថាអបមាតោអមតੰបត្យងបមាតោមច្ចុណោបត្យងអបមត្តានមិយន្តេយេបមត្តាយថាមត្តាសេចក្តីមិនប្រមាទជាផ្លូវនៃអមតៈ សេចក្តីប្រមាថជាផ្លូវនៃមច្ចុអ្នកណាមិនប្រមាថឈ្មោះថាមិនស្លាប់អ្នកណាប្រមាថຕົកដោយជាស្លាប់បាទព្រះអង្គសំដែងអឺព្រះសាមណេរលោកកលសំដែងជូនព្រះរាជានៅពេលដែលព្រះមហាក្សត្រទ្រង់ព្រះស ඳ ាប់ព្រះធម៌ទេសនានោះហើយ ករងរត្តមានសិក្កិរិចឆ្លាជាមហិមាទើបមានព្រះរាជចបញ្ជាឲ្យប្រគេននិច្ចភ័ត8សម្រាប់ដល់និកុរតសាមណេររៀងរៀងរាល់ថ្ងៃតពីនោះមកទ្រុមមានសិក្កិរិចឆ្លាចម្ពោះព្រះពុទ្ធសាសនាខ្លាំងឡើងខ្លាំងឡើងជាលំដាប់ដរាបដល់និមូនព្រះសង្ឃ60000អង្គ មកឆាននៅក្នុងសំណាក់រៀងរាល់ថ្ងៃហាមគាត់មិនអោយព្រាមមកឆានឡើយបាទអញ្ចឹងសិកដីច្រះថ្លាចំពោះវត្តប្រតិបត្តិរបស់ព្រះភិក្ខុសង្ឃដូចជានិករតសាមណេរនៅតូចត្រឹមតែប្រជួន7ឆ្នាំប៉ុន្តែលោកជាព្រះអរហន្តបាទអន្ត្រីរបស់លោកសង្ឃសុគល់សក្កុំធ្វើឲ្យអ្នកដែលមានសទ្ធាកាន់តែមានសទ្ធាឡើង ធ្វើឲ្យអ្នកដែលឥតមានសទ្ធាជាមិឆាទដ្ឋិបាទផ្លាស់ប្តូរគុណិតកិតខុសមករកត្រូវដែលឃើញភាពសុគត់សុគមដោយមានសេចក្តីជ្រះថ្លាក៏គោរពរាប់អានព្រះពុទ្ធសាសនាវិញម្ដងហើយនិមូនភិក្ខុសង្ឃមកកាន់60000អង្គរៀងរាល់ថ្ងៃមកកាន់អញ្ចឹងគឺចំនួនច្រើនណាស់បាទ សធាខ្លាំងខ្លាំងណាស់បាននិមូន60000អងជារឿងរឡថ្ងៃមនុស្សធម្មតាគឺมันអាចធ្វើបានទេបាទបរិយាស័ព្ទថ្ងៃអ្នកមានអ្នកកាលគឺมันហ៊ានចំណាយលុយរាប់ម៉ឺនរាប់ម៉ឺនដុល្លាររាប់ពាន់ដុល្លារអីដែលនិមូនពិខោសំង60000អងបាទគ្រាន់តែចំណាយទៅលើការប្រកួតផ្គងចង្ហាន់ពេទ្យសជ្ជៈជាដើមនោះគឺมันអស់តិចទេបាទ 60000អងគឺរហូត10000ដុល្លារឡើងហើយបានអាចធ្វើគ្រប់បាទអញ្ចឹងសិកាដីច្រតថ្លារបស់បុគ្គលដែលមានអឺដែលជាមេឆត្តធិត្រឡប់មកជាសម្មតធិវិញគឺបុណកុសលរមែងចម្រើនដីសាតែការដែលយើងថ្វាយទៀនចំពោះបុគ្គលដែរមានគុណធម៌គ្រប់ពួងបាទថ្វាយទៀនចំពោះបុគ្គលដែរត្រុសសល់ក៏នៅតែបានបុណកុសលដែររឿងការធ្វើទៀននោះគ្រាន់តែថាបុណនេះគឺ រិញចានកុសលនឹងវាតិចតួចជាងដែលយើងធ្វើចម្ពោះបុគលដែលមានសោស្រកូសកុមជាពិសេសបានធ្វើចម្ពោះភិក្ខុសងនៅក្នុងបុពុទ្ធសាសនានេះប៉ុនមិនអាចកិរណីបានទេជាអ ਨੇ កខបរិយាខ្ញុំប្រកាសណារចូលរួមនឹងលើករឿងនៅនិក្រុទសាមណេរបាទតទៅនឹងព្រះរាជាដែលជាមិឆាទិដ្ឋិគ្រប់អឺ បងជាព្រមទាំងឡាយកៅពុទ្ធសាសនាបាទហើយនៅពេលដែលច្រាសឆ្លាក៏បានមកគោរពនិមន្តភិក្ខុសង្ឃធ្វើទានជាមួយព្រះភិក្ខុសង្ឃក្នុងព្រះពុទ្ធសាសនានេះវិញម្ដងបាទអញ្ចឹងបងប្អូនដែលបានស្ដាប់ហើយដែលពេញចិត្តនឹងមិនទាន់ចុច like subscribe នោះសូមជួយ subscribe ផងដើម្បីបានទទួលវីដេអូផ្សេងៗជាច្រើនទៀតបាទសូមអរគុណសូមគោរពលា